ក៏យើងបានអរគុណជាសកម្មភាពរបស់ក្រុមយុវជនទាំងប្រពលក្រុមបានជួយការហែដាក់ញាត់តាមស្ថានទូតនានានៅតាមដល់ថ្នល់ក៏សូមទស្សនានៅវីដេអូឃ្លីបនៅខែទី21ខែ7ឆ្នាំ2019នេះសូមទស្សនានៅសកម្មភាពដោយចូលដែលមានប្រសងចូលរួមយ៉ាងច្រើនប្រជាពលរដ្ឋអ្នកសម្លាញ់ជាតិយ៉ាងច្រើនដើម្បីសូមអ្នកនាំពាក្យទូតវៀតណាមសូមជួយជាសាធារណៈចំពោះការបង្ហាញរបស់សហគមន៍ទស្សនានៅវីដេអូឃ្លីប ¡Soy más tonto!